លោកហ៊ុនសែនបញ្ជាក់សារជាថ្មីថាសម្លេងបៃតងលីប៉ិតនឹងប្រមានទម្លាយឯកសារសម្ងាត់របស់មេបកប្រឆាំងតុលាការកំពូលនឹងប្រកាសសាលក្រមឬបណ្ដឹងសាទុករបស់អ្នកការពារសិទ្ធិមនុស្សនៅសប្ដាហ៍ក្រោយលោកហ្វ្រង់សូហ្វីយ៉ុងបញ្ជាក់ម្ដងទៀតថាលោកមិនដកខ្លួនពីបេក្ខភាពប្រធាននៃថាបតីជាដាច់ខាតអ៊ីរ៉ាក់កំពុងឈានទៅដណ្ដើមបានទីស្នាក់ការអង្គការរដ្ឋអ៊ីស្លាមនិងមូស៊ូលខាងលិចអេរីហ្វី លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃទី6មិនិនេះបានធ្វើជាអធិបតីសម្ពោធបាល់ការដ្ឋានកំណត់ផ្លូវនៅក្នុងរាជធានីភ្នំពេញមួយកន្លែងថ្លែងទៅកាន់សាធារណមតិប្រមុខរដ្ឋាភិបាលកម្ពុជាបានប្រកាសទទួលស្គាល់ថាសំឡេងបៃតងនោះគឺជាការសន្ទនារបស់លោកនិងប្រមុខបកប្រឆាំងការបញ្ជាក់នេះគឺបន្ទាប់ពីលោកសំរងស៊ីប្រកាសថានោះគឺជាសំឡេងខ្លែងខ្លាយតែប៉ុណ្ណោះសុនមេសារីកា សាជាថ្មីម្ដងទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទទួលស្គាល់សម្លេងដែលបានបាច់ធ្លាយនោះថាគឺជាសម្លេងពិតប្រកបរបស់លោកនិងលោកកឹមសុខាដែលបាននិយាយគ្នាពីគម្រោងផែនការកំចាត់លោកសំរងស៊ីចេញពីគណៈបកថ្លែងជាសាធារណៈនៅថ្ងៃទី6មីនានេះលោកនាយករដ្ឋមន្ត្រីបានគូបញ្ជាក់ថាលោកកឹមសុខាពិតជាបាននិយាយជាមួយលោកយ៉ាងពិតប្រាកដហើយលោកកឹមសុខាមិនអាចបដិសេធបាននោះទេ បន្ថែមពីនេះលោកនាយករដ្ឋមន្ត្រីក៏បានគម្រាមនឹងទម្លាយរាល់ឯកសារសំណាក់ទាំងអស់ដែលមានដឹកនាំបកប្រឆាំងធ្លាប់សន្ទនាជាមួយលោកការបញ្ជាក់សារជាថ្មីរបស់ប្រមុខបកកណ្ដាលនេះគឺបន្ទាប់ពីលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃម្សិលមិញបានអំពាវនាវជាសាធារណៈកុំឲ្យជឿសម្លេងដែលបានលេចឮនោះលោកសំរងស៊ីថាសម្លេងនោះគឺជាការប្រឌិតឬក៏កាត់តដែលមានចេតនាបំបែកបំបាក់ផ្ទៃក្នុងគណៈបក្សសង្គ
ាយសម្ដែងរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកកឹមសុខានោះទេប៉ុន្តែលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដែលទើបជាប់ឆ្នោតថ្មីបានលើកឡើងក្រោយពេលបែកធ្លាយថាគណៈបក្សសង្គ្រោះជាតិគឺកើតឡើងពីការរួបរวมគ្នាអ្វីអ្វីតែងតែរួមគ្នារួមគ្នាគិតរួមគ្នាធ្វើរួមគ្នាសម្រេចដើម្បីផលប្រយោជន៍រួមសម្រាប់ប្រទេសជាតិនិងប្រជាពលរដ្ឋកម្ពុជាយ៉ាងណាក៏ដោយក្រោយការបែកធ្លាយសារសម្លេងសម្ងាត់រវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកកឹមសុខាមន្ត្រីគណៈបក្សសម្រងស៊ីលោកស៊ុងសុភ័ណ្ឌដែលធ្លាប់ជាតំណាងរាស្ត្រនិងធ្លាប់ជាអ្នកដែលប្តឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់តុលាការបានប្រកាសលាលែងចេញពីគណៈបក្សនិងស្នើសុំឲ្យលោកកឹមសុខាដែលទើបឡើងធ្វើប្រធានបក្សចុះចេញពីតំណែងលោកស៊ុងសុភ័ណ្ឌបានបញ្ជាក់ពីមូលហេតុថាគឺដោយសារតែលោកកឹមសុខាគឺជាអ្នកដើរតាមខ្សែញាក់របស់លោកនាយករដ្ឋមន្ត្រីដើម្បីកម្ចាត់លោកសំរងស៊ីចេញពីតំណែងប្រធានគណៈបក្សសង្គ្រោះជាតិនៅក្នុងពិធីសម្ពោធបាការដ្ឋានកំណត់ផ្លូវនេះដែរលោកនាយករដ្ឋមន្ត្រីបានប្រមានទៅអង្គការសង្គមស៊ីវិលដែលកំពុងតែធ្វើការនៅក្នុងប្រទេសកម្ពុជាកុំឲ្យដើរហួសពីតួនាទីរបស់ខ្លួនលោកនាយករដ្ឋមន្ត្រីបានប្រមានក្រុមអង្គការសង្គមស៊ីវិលមួយចំនួននៅក្នុងបរិបទដែលស្ថានភាពនយោបាយនៅកម្ពុជាកំពុងតែតានតឹងបើតាមលោកនាយករដ្ឋមន្ត្រីលោកមិនខឹងអ្នកដុតភ្លើងទេតែខឹងនឹងអ្នកហួចហើយខ្យល់បាទនេះសូមស្ដាប់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានមួយយោបថាធ្វើ NGO ឲ្យច្បាស់ជា NGO ហ្នឹងក៏មកយ៉ាងណាគឺអ្នកពាក្យព្រោះមិនខ្ញុំមើលឃើញឃើញយើងចូល5អ្នកនយោបាយគឺនិយាយគ្នារឿងអ្នកនយោបាយណៃ NGO ក៏មកអញ្ញាញ៉ៃស្រីសិទ្ធិតបកើតស្រីស្រីណារឿងស្រីណាកុំហើយប្រយ័ត្នគ្មានឲ្យតាស្រុកខ្មែរកុំថាឲ្យតាអញធ្វើមើលប៉ះគឺអញត្រូវតែមានសិទ្ធិសិទ្ធិបានប៉ុន្តែសិទ្ធិប៉ះគឺប្រឡាយហើយតើអញធ្វើអញវាអូអញមានសិទ្ធហើយតើខុសគុកអោយអរជាសិទ្ធហើយតើអញធ្វើអ្នកកសានអញមានសិទ្ធអាសិទ្ធប៉ះគេគុកអោយព្រោះអានឹងច្បាប់គេឲ្យជាប់គុកជាប់ច្បាប់ពំលុយណាបើយើងគេបង្កើតច្បាប់មកសម្រាប់តែលោកឯងអញ្ចឹងម្នាក់បង្កើតអញវាអូណាបង្កើតអង្គការក្រៅរដ្ឋាភិបាលនោះហើយដល់គេចាប់តែគេបក្រាបចូលខ្លួនឯងនិយាយទៅឯងប្រាំមិនទុកក៏ហើយលោកឯងនេះច្រើនដងខ្ញុំមិនខឹងអាអ្នកដុតភ្លើងខឹងអាអ្នកហ៊ួយខាងខ្យល់ចំណែកលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិនឹងចុះទៅកាន់មូលដ្ឋានជាលើកដំបូងនៅថ្ងៃនេះបន្ទាប់ពីលោកបានក្លាយជាប្រធានគណៈបក្សសង្គ្រោះជាតិចាប់តាំងតែពីថ្ងៃទី2មីនាឆ្នាំ2017លោកកឹមសុខានៅថ្ងៃនេះនឹងទៅសួរសុខទុក្ខសកម្មជននៅឃុំចំនួន2នៃខេត្តកណ្ដាលនៅក្នុងនោះភរិយារបស់លោកសំរងស៊ីគឺលោកស្រីជូលងសុមារាក៏នឹងអញ្ជើញចូលរួមផងដែរបើតាមមន្ត្រីខត្តកាល័យគណៈបកប្រឆាំងឲ្យដឹងថាដំណើរឆ្ពោះទៅរកមូលដ្ឋានរបស់លោកកឹមសុខានេះគឺដើម្បីនាំមកនូវការផ្លាស់ប្ដូរជាវិជ្ជមាន
នៅព្រឹកនេះដែរតុលាការកំពូលក្រុងភ្នំពេញបានជំនុំជម្រះលើបណ្ដឹងតវ៉ាចំពោះការសម្រេចឃុំខ្លួនបន្តលើអ្នកការពារសិទ្ធិមនុស្សហើយតុលាការនឹងប្រកាសសាលក្រមនៅថ្ងៃទី13ខែមិនិនាតំណាងមេធាវីការពារក្តីបញ្ជាក់ថាលោកនៅមានសង្ឃឹមលើការសម្រេចរបស់តុលាការកំពូលទន្ទឹមគ្នានេះដែរអង្គការសង្គមស៊ីវិលប្រមាណ70%ស្ថាប័នបានចេញសេចក្តីថ្លែងការណ៍រួមមួយការពីម្សិលមិញដោយអំពាវនាវឲ្យមានការដោះលែងអ្នកការពារសិទ្ធិមនុស្ស ซึ่งเพียรจุนปอดมีนบำมากรมเมธวีกาปีกได้ระบบมนตรีอาทกถึงบูนเนี่ยโลกลาวจนที่บานทลายพระบัญชุบรังอันตรายเชื่อถึงไงตีประมวยคามีเดียท้าตุลาการกองปูกรองพนมเป็นบานจุมนุ่มจุมเรียเลือบันดังสาบตกระบบเนี่ยกาปีสติมนุษย์เตียงบูนเนี่ยรุยดอหายหายกรุ่มหนึ่งประกาศสาวกรอมเนื้อปรักไงตีดับใบคามีเดียขมุกนี้การสำหรับเลือกเปลี่ยนประกาศสาวกรอมนี้เฟื่องลางกลายปีตุลาการบานสำหรับเป็นเยี่ยเปลี่ยนมาดองรุยบอกหายจุมปูสาวนาการจุมนุ่มจุมเรีย บันดังสาบตุกระบบผู้กวาดแต่บุญกาปิดไงตีมาเพย์ปรำปีคายกลมแพ้กันลองเตอร์บาตามลูกลาวจนทีนี่คือเจ็บบันดังสาบตุกมกการตุลาการกองปูเฟอร์ล้างกลายปีสลาบเตอร์บานสมรัตยำก้อนในการรบสลาดดำบงตุกจีบานกาจีในการสมรัตเป็นเยือเปี้ยคมคลุนบรรทออประมวยค้าเรื่องเนี้ยกาปีสติมนุษย์รบสมาคมอาทอกลูกบัญเชียท่าและตะพาวยางานุคือปีบ้ารุมเปิ้งตุกนะปนตาลูกเนื้อเมื่อสังคมเลือกการสมรัตยำตุลาการกองปูเนียเปี้ยขมุกนี่ปรุตุลาการกองปูจีตุลา การจวนขบวได้ปีนัดเลือองฉบับบัตรหมดดอกปีนี้คือมิริยาปีประมาณไม่ได้ดอกปีทั้งหลายหายดาเนี่ยกาปีสถิมนุษย์นั่งมันใจเกิดโจบอตะวันคุมครูนกาปิดไงตีมาเผยใบขาคุมเพะเนี่ยจบปวนทะเลเกียบบุญเนี่ยขนมจุนน้ำเนี่ยเตียงปรามเนี่ยบานหมอกหายมุกเนื้อสลาเต๋อดาใบต่อว่าจมพูกาบรรโตคุมครูนมาดอซ้อนหายหมดดอกปีนี้คือมิริยาปีประมุ่ยดอกหายดากาสนาเนื้อกราคุ้มเตยบานตุลากาปฏิเสธ การปิดไงตีปรามคามินีชนามปีปอนดับปรามปีกันล็อกเตอร์องค์การสังคมซีเวิลประมาณ70%บ้านบานเจ้งสิกเลยทลายกาอัมพิวเรียอาญาโทษกัมพูชีบรรจบรอการวีประหามันเตรมเตร้าหมกเลื่อนเนี่ยการปีสถิมนุษย์หนึ่งดอกแรงเนี่ยดับกลุ่มพุ่งจบคุ้มถึงอ๋อโดยซาตะก้าอนุวัตเซรีเพียบมูลฐานสอบฉบับระบบปุกี โซมันเจตหากาปิคาอุสเพียชนามปีปอนดับประมุยลูกนี้สคาประเทียนพนายเสือบังเกตสมาคมอาทกลูกยีศักดิ์สานอนุประเทียนสมาคมอาทกลูกนายบุงดาอนุประเทียนสมาคมอาทกหนึ่งลูกใส่เลมุนีมันไตรจอนคู่สมาคมอาทกเตยบานสลาดดอมโบดีทีพรมเพ็งจอปีบอสโซปันสะใสจำนายลูกนี้จารยาเตยบานตุลาการเจ้าประกันปีบอสซอมกลุ่มเล็กนักนงอำเภอโซปันสะใสเปียปอนหนึ่งสำนอมเรื่องอัศรัยสนายฮารุเวียนกัญญาคมจันดาราตีนั่งลูกกรรมสคาประ เทียนกระดาษส่งกลุ่มจีนในประเทศไทยปีประมวยมีนิพนธ์ได้ลูกจุงจุงยีเมธีวีกาปีกระได้รับลูกกำศบานดับปีบันดังอุตโตประช่างหนึ่งเดกาเหมือนปลอมดัดเล้งไอเนกระคุ้มรบตุลาการิทนิพนธ์เพ่งได้เจงเดกาการปีกในสายสัปดาห์มนมาตั้มลูกเมธีวีจุงจุงยีในรัสเซียนี้สละอุตโตหนึ่งบางสาวนาคาเลือบันดังมวยเทียดคือบันดังมันสกจัดเลือเดกาสำหรับคมคล้วนลูกกำศบลูกเมธีวีจุงจุงยีได้บานตัวตัวเซปีลูกกำศบตั้งแต่ปีในตีมาเพย์ปรำปีกุมเพะดับใบเถกาสมก็หายดามบันด
េះសូមស្ដាប់ប្រសាសន៍របស់លោកមេធាវីជុងជុងនេះដែលជាការរៀបចំជូនដោយស្រីសុភ័ក្រក្នុងមកអ្នកសារព័ត៌មានមានការយល់ច្រឡំបដិលើនេះខ្ញុំមានបណ្ដឹងអសូរ2ទីដែលតឡាការឃុំខ្លួនពីជំនិកាសម្ដែងឃុំខ្លួន1លោកកំសិតបានពោលថាខ្ញុំបដិអសូរប្រឆាំងនឹងពីការសម្ដែងឃុំខ្លួនឬសៀងនេះនៅសាលាអសូរបោះសន្និការទៅលើបដិអសូរដែលស្ដឹងប្រឆាំងនឹងពីការសម្ដែងឃុំខ្លួនមិនមែនរឿងសំដីក្រៅឃុំទេហើយបន្តមកទៀតខ្ញុំបានទទួលការពោលថាពីលោកកំសិតដាក់ពីសំដីក្រៅឃុំខ្ញុំបានដាក់ពីសំដីក្រៅឃុំហើយកាលពីថ្ងៃសៅសប្ដាហ៍នេះខ្ញុំទទួលបានដីកាមិនព្រមបោះលែងលោកកំសុខឲ្យនេះក្រខុំអញ្ចឹងប្រកមិននេះខ្ញុំបានទទួលការពួសិទ្ធពីលោកកំសុខហើយខ្ញុំបានដាក់ពាក្យបណ្ដឹងអសរប្រឆាំងទៅនឹងដីកាសម្រាប់មិនព្រមបោះលែងឲ្យនេះក្រខុំការវិប្រកមិននឹងហើយបណ្ដឹងប្រកមិននេះគឺពាក់ព័ន្ធទៅនឹងការសុំនៅក្រខុំលោកមេធាវីអាចបញ្ជាក់ឲ្យច្បាស់បន្តិចបណ្ដឹងសុំនៅក្រខុំហើយនឹងបណ្ដឹងអតោនៃការឃុំខ្លួននឹងវាខុសគ្នាមិនទៅខុសគ្នាបណ្ដឹងអសរប្រឆាំងនឹងដីកាសម្រាប់ឃុំខ្លួនយើងមិនទុកចិត្តនឹងការឃុំខ្លួនអញ្ចឹងយើងទីទីឲ្យបដិសេធនៃការសម្លេងឃុំខ្លួនដល់លេខមនុស្សប៉ុន្តែពាក្យគន់នឹងការឃុំនៅក្រៅឃុំដោយសារតែតឡាការឃុំខ្លួនហើយយើងសូមនៅក្រៅឃុំដោយលោកហផផ្សេងផ្សេងហើយដល់ពេលតឡាការមិនព្រមដល់លេខនៅក្រៅឃុំយើងដាក់ពាក្យបណ្ដឹងបន្តប្រឆាំងនឹងដីកាមិនព្រមដល់លេខក្រៅឃុំអាហ្នឹងគឺយើងនឹងជាហផផ្សេងនៅក្រៅឃុំ
លោកកឹមសុខត្រូវបានបញ្ជូនទៅឃុំខ្លួននៅក្នុងពន្ធនាគារព្រៃសរកាលពីរសៀលថ្ងៃទី17ខែឆ្នាំ2017តាមបណ្ដឹងមេធាវីតំណាងដោយអាណត្តិរបស់លោកនាយករដ្ឋមន្ត្រីពាក់ព័ន្ធទៅនឹងករណីចោទគណៈបកប្រជាជនកម្ពុជាថាជាអ្នកសម្លាប់លោកបណ្ឌិតកែមលីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានប្តឹងលោកកឹមសុខទាមទារសំណងជំងឺចិត្ត50ម៉ឺនដុល្លារតាក់ទងទៅនឹងការធ្វើអត្ថាធិប្បាយចោទប្រកាន់រដ្ឋាភិបាលថាជាអ
ប្រដងលោកកឹមសុខមួយករណីបន្ថែមទៀតពិបត្តិចោតរដ្ឋាភិបាលបច្ចុប្បន្នបានបង្កើតឲ្យមានប្រព័ន្ធមួយដែលមានការសម្លាប់មនុស្សហើយរកមុខហេតុការណ៍មិនឃើញដោយប្រដងទាមទារសំណងជំងឺចិត្តដាប់លានរៀលឬស្មើនឹង2500ដុល្លារសហរដ្ឋអាមេរិក ជនសម្ងាត់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមនិយាយពីលោកហ្វ្រង់សួរហ្វីយ៉ុងបេក្ខជនឆោឈ្មោះបោះឆ្នោតប្រធាននាយកបតីបារាំងមកពីបក្សសាធារណរដ្ឋដែលកំពុងតែជាប់ដានរឿងអាស្រូវនិងអាចត្រូវតុលាការចោទប្រកាន់នោះត្រូវបានបញ្ជាក់ជាថ្មីម្ដងទៀតកាលពីល្ងាចថ្ងៃអាទិត្យម្សិលមិញថាលោកបានបដិញ្ញាចិត្តបន្តឆោឈ្មោះបោះឆ្នោតមិនរៀបថយជាដាច់ខាតពីព្រោះបេក្ខភាពលោកត្រូវបានប្រជាជនបារាំងជ
តឈោះឈ្មោះបោះឆ្នោតប្រធានរដ្ឋបារាំងហើយនឹងយកឈ្នះឲ្យបាននៅខែមេសាខាងមុខលោកហ្វីយ៉ុងបានរំលឹកថាមានតែកម្មវិធីនយោបាយរបស់លោកម្នាក់គត់ដែលអាចមានលទ្ធភាពស្ដារសេដ្ឋកិច្ចនិងវិបត្តិសង្គមបារាំងឲ្យបានល្អប្រសើរឡើងវិញឆ្លោតសំណួរអ្នកនិយាយកម្មវិធីព័ត៌មានរបស់ទូរទស្សន៍ប៉ូលីត2កាលពីល្ងាចថ្ងៃអាទិត្យម៉ោង8យប់លោកហ្វីយ៉ុងបានបន្តថាគ្មាននរណាម្នាក់អាចមកចាប់បង្ខំលោកឲ្យលាលែងឈប់ឈរឈ្មោះបាននោះទេលោកអះអាងថាបេតិភពលោកគឺប្រជាជនបារាំងជាអ្នកបោះឆ្នោតជ្រើសរើសកាលពីខែធ្នូមិនមែនថ្នាក់ដឹកនាំបក្សសាធារណរដ្ឋជាអ្នកតែងតាំងលោកទេលោកក៏បានលើកឡើងដែរអំពីចរន្តគ្រប់គ្រងរបស់មហាជនដ៏ច្រើនកុះកដែលបានមកចូលរួមការជួបជុំដែលលោកបានអំពាវនាវការពីរសៀលថ្ងៃអាទិត្យទី5មីនានៅទីលានត្រូកាដេរ៉ូទីក្រុងប៉ារីមកតាមប្រសាសន៍លោកហ្វីយ៉ុងការជួបជុំនោះមានមនុស្សចូលរួមប្រមាណជា200000នាក់ឯណោះដែលចំនួននេះបានជំរុញទឹកចិត្តលោកឲ្យបន្តបដិញ្ញាចិត្តទោះស្ថិតនៅក្នុងកាលៈទេសៈលំបាកបែបណាក៏ដោយតែបើតាមទូលេខអាជ្ញាធរក្រុងប៉ារីអ្នកមកចូលរួមមានប្រមាណជា40000នាក់ប៉ុណ្ណោះសូមបញ្ជាក់ថាលោកហ្វីយ៉ុងត្រូវបានចៅក្រមស៊ើបអង្កេតក៏ហៅទៅសួរចម្លើយនៅថ្ងៃទី15មីនាទាក់ទិនទៅនឹងការចោទប្រកាន់សង្ស័យថាលោកបានកាប់កេងប្រាក់រដ្ឋប្រើឈ្មោះភរិយាលោកដើម្បីបានប្រាក់ខែក្នុងនាមជាជំនួយការផ្ទាល់ខ្លួនយោងតាមការចុះផ្សាយរបស់សារព័ត៌មានបារាំងភរិយាលោកហ្វីយ៉ុងបានទទួលប្រាក់សរុបប្រមាណជា1លានអឺរ៉ូក្នុងនាមជាជំនួយការរបស់ស្វាមីលោកស្រីទាំងដែរអ្នកទាំងពីរពុំអាចប្រគល់ផុសតាងឬក៏ឯកសារជាក់ស្ដែងណាមួយបញ្ជាក់ពីកិច្ចការងារពិតប្រាកដរបស់លោកហ្វីយ៉ុងទីក្រោយផ្ទុះរឿងអាស្រូវព្រមទាំងលទ្ធភាពដែលលោកហ្វីយ៉ុងអាចត្រូវតុលាការចោទប្រកាន់ជាផ្លូវការនៅមិនប្រមាណសប្តាហ៍មុនថ្ងៃបោះឆ្នោតនោះបានធ្វើឲ្យសមាជិកមួយចំនួនធំនៃគណៈបក្សសាធារណរដ្ឋរបស់លោកហ្វីយ៉ុងនាំគ្នាដោះដៃលែងគាំទ្រលោកហើយទទូចសុំឲ្យលោកហ្វីយ៉ុងឈប់ឈរឈ្មោះព្រោះថាវាអាចនាំបរាជ័យមកឲ្យបក្សទាំងមូលជាការពិតបើតាមការស្ទាបស្ទុំមតិលោកហ្វង់សូហ្វីយ៉ុងអាចនឹងត្រូវធ្លាក់នៅក្នុងការបោះឆ្នោតជុំទី1មិនអាចឡើងទៅជុំទី2បានទេគូជំនឿជឿនថាលោក François Fillon គឺកំពុងតែជួបជុះភ្លៀងយ៉ាងជន់ជោរដោយសារតែលោកត្រូវបានតុលាការកោះហៅឲ្យទៅឆ្លើយបំភ្លឺស្តីពីរឿងអាស្រូវដែលថាលោកបានកាប់កេងប្រាក់រដ្ឋដោយការប្រឌិតយកឈ្មោះប្រពន្ធលោកធ្វើជាបុគ្គលិកជំនួយការនៅថ្ងៃអាទិត្យទី5មិនិលម្សិលមិញភរិយារបស់លោក Fillon បានផ្ដល់ប័ណ្ណសម្ភារដល់សារព័ត៌មានបារាំងជាលើកទី1ដោយបាននិយាយការពីស្វាមីលោកស្រីហើយអះអាងថាលោកស្រីពិតជាបានធ្វើការជាជំនួយការពិតមែនជំនាញមកនិយាយពីកូរ៉េខាងត្បូងគឺនឹងបង្កើនប្រាក់ឧបត្ថម្ភឲ្យដល់1លានវ៉ុនឬស្មើនឹង81,500យូរ៉ូជារង្វាន់ដល់ពលរដ្ឋកូរ៉េខាងជើងណាដែលផ្ដាច់ខ្លួនចេញពីរបបកុម្មុយនីសនេះនឹងបានពំនាំមកនៅព័ត៌មានសំខាន់ៗទាក់ទងទៅនឹងរដ្ឋាភិបាលក្រុងភ្យុងយ៉ាងនេះបើតាមព័ត៌មានចុះផ្សាយនៅក្នុងសារព័ត៌មានកូរ៉េខាងត្បូងនៅថ្ងៃអាទិត្យម្សិលមិញចំណែក
នៅក្នុងប្រទេសអ៊ីរ៉ាក់វិញបន្ទាប់ពីបានបង្អង់សកម្មភាពបន្តិចដោយមូលហេតុអាកាសធាតុកងកម្លាំងយោធាអ៊ីរ៉ាក់ដែលមានចំនួនពី ដល់ការនេះបានធ្វើឲ្យស្ថានភាពមនុស្សធម៌កាន់តែធ្លាក់ដុនដាបខ្លាំងអ៊ីងសុកមិនជុំព័ត៌មានពីស្ដាកងកម្លាំងប្រតិបត្តិការរហ័សរបស់ក្រសួងហាផ្ទៃបានសម្រុកចូលក្នុងក្រុងមូស៊ូលខាងលិចចូលទៅកាន់តែគៀកសង្កាត់ដែលមានទីស្នាក់ការនិងជាការិយាល័យរបស់ក្រុមប្រឹក្សានិងអភិបាលខេត្តបាទតាមអ្នកទទួលខុសត្រូវយោធាជាន់ខ្ពស់ទីស្នាក់ការនោះនឹងត្រូវដណ្ដើមបានទាំងស្រុងពីកណ្ដាប់ដៃពួកអង្គការរដ្ឋអ៊ីស្លាមន
ដែលមានការបង្ខំឲ្យចូលរួមក្នុងសកម្មភាពប្រឆាំងនឹងរដ្ឋាភិបាលនៅក្នុងមូសូលខាងលិចឲ្យនាំគ្នាសម្រុកចេញទៅក្រៅកាន់តែច្រើនឡើងច្រើនឡើងបើគិតត្រឹមថ្ងៃអាទិត្យពលគឺក្នុងរយៈពេលតែ15ថ្ងៃសោះជនភៀសខ្លួនបានកើនឡើងដល់ទៅជាង20ម៉ឺននាក់ក្នុងនោះមានតែប្រមាណពាន់នាក់ប៉ុណ្ណោះដែលអាចរកជំរកនៅទីក្រុងមូសូលខាងកើតបាននេះបើតាមតួលេខរបស់អង្គការជនភៀសខ្លួនអន្តរជាតិ មួយភាគធំនៃជនស៊ីវិលទាំងអស់នោះបាននាំគ្នាទៅជ្រកកោននៅក្នុងជំរំមនុស្សធម៌បណ្ដោះអាសន្ននៅតំបន់វាលរហោឋានរបស់ក្រុងដែលបង្កើតឡើងកាលពីថ្ងៃទី19កុម្ភៈថ្ងៃបើកប្រតិបត្តិការរបស់អាជ្ញាធរអ៊ីរ៉ាក់ដែលបានទទួលជំនួយពីសម្ព័ន្ធអន្តរជាតិដឹកនាំដោយសហរដ្ឋអាមេរិក ជំរុំអង្គការសហប្រជាជាតិនេះដែលក្រុងបាត់ដាតយល់ថាមិនគ្រប់គ្រាន់សម្រាប់ទទួលជនស៊ីវិលអ៊ីរ៉ាក់ឲ្យបានសាក់សមបើគិតទៅនឹងកញ្ចប់ថវិកាមនុស្សធម៌ដ៏ធំដែលពួកគេមានសូមបញ្ជាក់ថាអ៊ីរ៉ាក់បានបើកយុទ្ធនាការវាយយកទីក្រុងមូសូលខាងកើតកាលពីខែមករាបន្ទាប់ពីបានចំណាយពេលអស់100ថ្ងៃបានជោគជ័យនៅខាងកើតអាជ្ញាធរអ៊ីរ៉ាក់ក៏បានបន្តយុទ្ធនាការសម្រុកដណ្ដើមយកមូសូលខាងលិចទៀតដែលមានសត្វតៃជា
ចំណាក់ពួកជីហាតរដ្ឋអ៊ីស្លាមផង មនុស្សចំនួន 66,000 នាក់បានផ្លាស់ទីលំនៅដោយសារតកាប្រយុទ្ធគ្នាថ្មីៗនេះនៅតាមបណ្ដោយជួរមុខនៅភាគខាងជើងប្រទេសសេរី នេះបើតាមទីភ្នាក់ងារសម្រុបសម្រួលមនុស្សធម៌របស់អង្គការសហប្រជាជាតិបានឲ្យដឹងនៅថ្ងៃអាទិត្យម្សិលមិញ នៅក្នុងចំណោមនេះមនុស្សជិត 40,000 នាក់មកពីទីក្រុងអាល់បាប់និងជិតទីក្រុងតាដេវចំណែកឯ 26,000 នាក់គឺមកពីសហគមន៍នានានៅភាគខាងកើតទីក្រុងអាល់បាប់ យើងបញ្ចប់ព័ត៌មានអន្តរជាតិនិយាយពីនៅព្រឹកព្រលឹមថ្ងៃច័ន្ទនេះប្រទេសកូរ៉េខាងជើងបានបាញ់សាកល្បងមីស៊ីលជាច្រើនដើមចូលទៅក្នុងសមុទ្រដែលមានចម្ងាយប្រមាណជា1000គីឡូម៉ែត្រពីឆ្នេរសមុទ្ររបស់ខ្លួនហើយនៅក្នុងនោះមីស៊ីល3ដើមបានធ្លាក់ចូលទៅក្នុងសមុទ្រជប៉ុនការបាញ់សាកល្បងមីស៊ីលរបស់ទីក្រុងភ្យុងយ៉ាងនៅថ្ងៃនេះទំនងជាការឆ្លើយតបទៅនឹងលំហាត់សមយុទ្ធធារបស់សហរដ្ឋអាមេរិកនិងប
Barang RFI Numping 92 MHz Siem Reap 92 MHz Bat Dembong Krong Presianu Neng Kempung Jam 94.5 MHz Lung Nenin Kempung Sedang Kau Si Pot Nemin Remah Bishuk Barang Antara Cid RFI Cepentang Tati Ini Lung Nenin Neng Bahan Sedang Sedang Mumpung Si Cineti Pertengah Kampuji Peracam Nyai Hidup Dam Song At Hati Bai Pisong Kung Si Bel Ah Ang Harot Hapi Barku Tujuh Perbaika Dari Pisit Menu Dari Bicarana Neng Kai Lum O Munung Pak Desai Torcal Mentok Moksit Si Cineti Desna Pertengah Kampuji Merecina Song Cun Mati Pis Dari Pot Nemin Klai Klai Nelup Bandai Song Kung Niti Desna Pertengah Pipop Lung Rebajin Letengi Bon Linda Bin Cuk Klun Mok រដ្ឋកម្ពុជាកងទ័ពអាមេរិកកំពុងតែបង្កើនការវាយប្រហារនៅប្រទេសយេម៉ែននាំមកកំចាត់ក្រុមអាល់កៃដានីតិទេសនាសព័ត៌មាននៃថ្ងៃច័ន្ទនេះគឺជាការរៀបចំជូនដោយគ្រូភារៈនិងនឹងចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិភូមិសាស្ត្រនយោបាយរបស់យើងរសតាន់លើកឡើងពីសមរជនគឺជាប្រយោជន៍ស្លាប់រស់របស់ប្រជាជនព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ
ថ្មីៗនេះក្រសួងការបរទេសអាមេរិកបានចេញរបាយការណ៍ស្តីពីសិទ្ធិមនុស្សឆ្នាំ2016ជាការវាយតម្លៃទៅលើស្ថានភាពសិទ្ធិមនុស្សរបស់ប្រទេសដទៃរួមមានទាំងកម្ពុជាទន្ទឹមនឹងនេះគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជារបស់រដ្ឋាភិបាលបានច្រានចោលរបាយការណ៍នេះហើយថែមទាំងបញ្ជាក់ថានេះគឺជាការវាយតម្លៃមិនពិតនៅលើស្ថានភាពជាក់ស្តែងផ្ទុយមកវិញមន្ត្រីសង្គមស៊ីវិលបានលើកឡើងថារដ្ឋាភិបាលគួរតែយករបាយការណ៍នេះទៅព
ទីត្រូវចេញរបាយការណ៍វិយតម្លៃពីស្ថានភាពសិទ្ធិមនុស្សនៅក្រៅប្រទេសក៏ដូចជានៅកម្ពុជាប្រធានផ្នែកបច្ចេកទេសខ្លុំមើលការរំលោភសិទ្ធិមនុស្សរបស់អង្គការលីកាដូលោកអមសំអាតពញ្ញុលយើងឃើញថាជារៀងរាល់ឆ្នាំសហរដ្ឋអាមេរិកតែងតែវិយតម្លៃនិងថាកម្ពុជាទេប្រទេសជាច្រើននៅក្នុងពិភពលោកផងដែរទាក់ទងនឹងវិស័យនៃការគ្រប់ទីនោះនៅតាមបណ្ដាប្រទេសមួយនេះហើយបើយើងនិយាយអំពីកម្ពុជាយើងវិញយើងក៏ភ្លេចថាសហរ
Paris ឯទី23តុលា1991ដែលធ្វើជាសាក្សីនៅក្នុងកិច្ចប្រជុំរដ្ឋក្នុង Paris នៅដែរហើយនៅក្នុងកិច្ចប្រជុំរដ្ឋក្នុង Paris គឺពិចារណាច្បាស់នៅក្នុងនឹងតែម្ដងកម្ពុជាយើងត្រូវតែមានតម្លាការមួយឯកទេសត្រូវតែទទួលស្គាល់តាមបទដ្ឋានអន្តរជាតិមានទីពីរពីរនោះហើយចៃនៅក្នុងរដ្ឋធម្មនុញ្ញអញ្ចឹងបើយើងឃើញថារដ្ឋធម្មនុញ្ញយើងមានត្រាសារមួយនោះគឺបានចែងយ៉ាងច្បាស់ថាកម្ពុជាទទួលស្គាល់នៅប្រទេសសេរីសកលធម្មនុញ្ញអន្តរជាតិជាសេរីពិសេសនោះស្ត្រីសពលរដ្ឋសិទ្ធិយុវជននិងបដ្ឋានអន្តរជាតិទាំងឡាយស្ត្រីពិសេសនោះផងដែរបាទលោកសូអ៊ីសានអ្នកដំណាងរាជនឹងគឺជាអ្នកនាំពាក្យរបស់គណៈបកកណ្ដាលអំណាចយល់បែបផ្សេងថាអាមេរិកអាងមៀតធំមានអំណាចនិងចេះតែធ្វើបាបប្រទេសតូចៗគួរឲ្យខ្លាចទៀតដែរគាត់ថាកំពុងតែមានបញ្ហាខ្លួនឯងទាំងបញ្ហាសុខមនុស្សទាំងបញ្ហាអ្នកទុកទាំងបញ្ហាបង្ក្រាបសត្វកអីផ្សេងផ្សេងទាំងបញ្ហាបិទសុខសេរីភាពរបស់ជនអន្តោប្រវេសន៍រហូតដល់ឥឡូវមានប្រតិកម្មពីសហគមន៍អឺរ៉ុបទៀតថាបើអាមេរិកប្រកបិទវីសាប្រតិកម្មពីប្រជាជននៅអឺរ៉ុបហ្នឹងគឺអឺរ៉ុបហ្នឹងក៏រឹតបិទខាងពីតកាទៅពីប្រជាជនអាមេរិកដែរយើងនិយាយពីការតស៊ូមួយរវាងមហាអំណាចនិងមហាអំណាចហើយមានការផ្លាស់ប្ដូរដំណាក់កាលចុងក្រោយនេះចឹងទីការដែលមានមតិថាអាមេរិកមិនគួរវាយតម្លៃចូលប្រទេសដទៃគាត់គួរតែមើលខ្លួនឯងមុនដែរដើម្បីធូរជាគំរូក៏ប៉ុន្តែអានឹងយើងមិនអាចទុកស្កាត់គាត់បាននេះវាអាស្រ័យទៅលើការចង់បានរបស់គាត់អានឹងគាត់ធ្វើអង្គថាប្រទេសគាត់ធំដែរឬធ្វើមិនលោកអេជាអៀងអ្នកតំណាងរាជគណៈបក្សសង្គ្រោះជាតិនិងជាប្រធានគណៈកម្មាធិការទី1របស់រដ្ឋសភាទទួលបន្ទុកសិទ្ធិមនុស្សខ្ញុំក៏ស្គាល់ពីក្រសួងការបរទេសអរ៉ុបដែលជាក្រុមមួយឆ្នាំតែងតែវិចិត្រកបាយការដូចជាសន្តិសុខមនុស្សនៅរដ្ឋទីមួយចំនួនជាទៀងទាត់ដូច្នេះសម្រាប់ទីចិញ្ចឹមនេះគឺក្រសួងការបរទេសអាមេរិកនោះគឺបាទជាកបាយការដូចជាឋានៈជាសិទ្ធិមនុស្សនៅប្រតិកម្មទីឆ្នាំ2016ហើយយុទ្ធនាការសារ៉ុបគឺជាប្រទេសមួយដែលគោរពសិទ្ធិមនុស្សគុកមនុស្សពេញលិញច្បាស់លាស់ហើយក្នុងករណីដែលជាប្រទេសដែលមានការគុកមនុស្សគឺសារ៉ាវីក៏តែងតែជួយលើកទឹកចិត្តដល់បណ្ដាប្រទេសទីផ្សេងដែលមានការគុកមនុស្សផងដែរលោកកតាអូនអ្នកនាំពាក្យនឹងជាសមាជិកគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជារបស់រដ្ឋាភិបាលជាទូទៅឃើញថារបាយការណ៍នេះវាមិនឆ្លុះបញ្ចាំងអំពីទិដ្ឋភាពជាក់ស្ដែងនៅកម្ពុជាទេពីព្រោះទិដ្ឋភាពជាក់ស្ដែងដូចជាមួយជំនាញចឹងគឺបងប្អូនប្រជាពលរដ្ឋយើងកំពុងរស់នៅដោយសុខសบายកំពុងរស់នៅដោយពេញចិត្តនឹងការប្រកបជីវភាពរស់នៅរបស់ខ្លួនក្នុងការអនុវត្តសិទ្ធិសេរីភាពរបស់ខ្លួនទៅពេញលេញហើយស្ថានភាពនយោបាយក៏កំពុងតែល្អប្រសើរឡើងយើងត្រៀមនៅក្នុងការបោះឆ្នោតគណៈកម្មការខែ6នេះគឺកំពុងដំណើរការនីតិវិធីនៃការចុះឈ្មោះគណៈបកការចុះឈ្មោះបេក្ខជនហើយបច្ចេកទេសនយោបាយសង្គមថាល្អទៅមុខហើយយើងទទួលបានយុត្តិធម៌ក្នុងការបោះឆ្នោតបើសេរីប្រជាធិបតេយ្យជាពូមន្ត្រីសង្គមស៊ីវិលនិងអ្នកវិភាគសង្គមមួយចំនួនមើលឃើញនឹងគាត់សម្គាល់ថាជាទូទៅរាល់របាយការណ៍ស្តីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដែលចេញដោយអង្គការនៅក្នុងស្រុកឬអង្គការអន្តរជាតិព្រមទាំងរបាយការណ៍របស់ក្រសួងការបរទេសអាមេរិកនៅពេលនេះទៀតតែងតែត្រូវបានច្រានចោលនិងជាទម្លាប់របស់រដ្ឋាភិបាលទៅហើយលោកអំសមាតកន្លងមកមិនថារបាយការណ៍របស់អន្តរជាតិអន្តរជាតិឬក៏សហគមន៍អន្តរជាតិឬក៏ក្រសួងការបរទេសនៃប្រទេសណាមួយទៀតដែលបានចេញរបាយការណ៍ទាក់ទងនឹងស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាឬក៏របាយការណ៍មួយដែលមានការពិពណ៌សម្រាប់រដ្ឋាភិបាលកម្ពុជាគឺជាថាកម្ពុជាយើងតែងតែធ្វើការបដិសេធ
ហើយខ្ញុំគិតថាអាកប្បកិរិយាទីជាមធ្យោបាយមួយដើម្បីការពារខ្លួនក៏ប៉ុន្តែខ្ញុំគិតថានឹងវាមិនមែនជាស្ថានភាពមួយល្អទេពីព្រោះបើសិនជាការរិះគន់នេះវាធ្វើឲ្យប៉ះពាល់អមមកម្ពុជាមួយហើយសម្រាប់ឆាអន្តរជាតិហើយបើសិនជាយើងមានការអបអិសាស្ត្រការរិះគន់ត្រឡប់ទៅវិញអានឹងក៏មិនសូវជាល្អដែរសម្រាប់កម្ពុជាយើងសម្រាប់ការប្រទេសឬក៏មុខមាត់ឬឆាអន្តរជាតិហ្នឹងគឺវាមិនសូវល្អលោកអ៊ីជាអ៊ីន ប្រទេសជំនឹកតែគេជាអលខាយនឹងវាមិនមែនជាអលខាយឲ្យជាលក្រក់ទេគេឲ្យជាល្អហើយចាក់ទងនឹងសិទ្ធិមនុស្សនេះគឺប្រទេសកម្ពុជាគឺជាហត្ថលេខីមានអនុសញ្ញាទីស្ជាទាំងអស់ដូចជាមនុស្សសុខុមាទស្សត្រីនយោបាយសិទ្ធិរបស់យើងបានចុះហត្ថលេខាតាំងពីពេលដែលយើងប្រទេសយើងមានទឹកប្រទេសកម្ពុជាមកលោកសុខអេសានគឺជាអនុប្រធានគណៈកម្មាធិការទី1របស់រដ្ឋសភាទទួលបន្ទុកសិទ្ធិមនុស្ស ទោះយ៉ាងណាវិញមិនបានយើងអាចទៅជួយការទេបើតែយើងមិនខំប្រទេសមួយដែលមានឯករាជ្យមានអធិបតេយ្យចឹងផងគាត់និយាយយ៉ាងម៉េចក៏និយាយទៅយើងគាត់មិនចាប់អារម្មណ៍នេះមិនចាប់អារម្មណ៍ទៅទីប្រទេសគាត់ឥឡូវគាត់ទៅតែមិនឡើយនៃបញ្ហាសិទ្ធិមនុស្សនឹងច្រើនដែរហើយគាត់ប្រើថាគាត់ប្រទេសខ្លាំងប្រទេសខ្លាំងនេះគាត់យកឥទ្ធិពលនឹងមកវាយតម្លៃស្អុយនេះកោតក្រាញ់អានឹងយើងជិតតែទ្រាំតាមមិនថាក៏មិនដឹងថាឲ្យម
ក្នុងប្រទេសប៉ារីសដែលមានតាំងពីមានកម្មវិធីឆ្នាំមកយើងគិតខំធ្វើដើម្បីឲ្យប្រទេសយើងមានការតាមគន្លងលទ្ធិប្រជាធិបតេយ្យនីតិរដ្ឋក៏ដូចជាការគោរពសិទ្ធិមនុស្សដែលយើងបានចុះហត្ថលេខានៅក្នុងកិច្ចការសញ្ញាឬមួយធម្មនុញ្ញអង្គការសហគមន៍សិទ្ធិផ្សេងៗលោកអេឆៀងគាត់ខ្ញុំយកគិតថាមិនអារម្មណ៍រឹកក៏មានការប៉ះពិចារណាប៉ុន្តែ การปฏิบัติหนึ่งมีเหมือนเป็นการเจงตีอันยาโทมีเหมือนที่อาชีพประกวดเหมือนการเจงตีประกวดตั้งนมดีคือมีการเจงตีอาชีพลักษณะไอจุนที่ลักษณะไอเยี่ยงคนแรกไว้ในสำคัญคือเจงตีการจับสิทธิ์การจับสิทธิ์การจุดพวกการรวมลูกจุดพวกเนี่ยได้มีการปรับเปลี่ยนสาวคนใดไล่ในประเทศมุสลิมนู้นรวมเสียงปฏิกรรมที่ห้อง คือการบุกสมรู้นั้นยืมเงินมาเสียเปล่าๆให้เราไม่ได้เสียเปล่าๆการบุกมาตลอดโดยการไม่รื้อราคานั้นมีต้องตัดสิ่งยังสำหรับปฏิกรรมชีวิตยังโยกให้ทำในนามปฏิกรรมชีวิตมันเป็นจิตอ่อนดึงที่ยืมบุกกุญแจยืมในการบุกสมรู้ยืมเอาจำไรสมรู้ยืมรูปกุญแจตายที่ที่ฟังที่สมรู้ที่เหลือชาตั้งแต่เดือนหนึ่งลูกกระต่ายอ่อน รถไฟบ้านได้จิตปัญญวันสุดเนี่ยปัญญวันเนาะเนี่ยนอนเปียกเลยเนี่ยอันบดตรงรถนาสมพรเส้นเชียงมรธาไว้สุดใจจิตเนี่ยปัญญวันไม่ใช่มุ่นตะกี้ปลดแก้มขีดบานดังเฮ้ยผมเปียกตื่นได้ในขนมใบกาหรือใบนกกาช่องบังแจ้งแต่ตะกี้เป็นในการวิจัยหรืออ่อนกาได้ยังมันตัวโยกยิงกับประเทศอาจุบตัวกาได้มันตัวโยก มันตัวยศตรงนี้ตรงท้าเกี่ยวกับมันยึดปีกาปุ๊บเมื่อกี้มันยึดปีกาปุ๊บท้องยังตัวโยกไหมไม่ยังตัวโยกไม่ท้ายังตัวการในเกี่ยวกับต่างหลอดเพราะนั่นให้จะงั้นมันแต่งแต่เราทำบาลแต่งแต่มันตัวโยกเป็นเนี่ยไว้เดี๋ยวชี้การเหมือนปิดสร้างกุมจินได้จมพัวไว้เดี๋ยวริสกุลปิดประกอบให้สถาปนาปิดประกอบคนไทยการริสกุลนั่งวิ่งนุ่งเหนียกเพราะเราทำบาลแสดงเจ้าเหมือนตัวโยกมันตีลูกโซอิสานกูจีอนุประเทศคณะกรรมการที่การตีมุ้ยระบบรัฐสภาตัวมันตกสติมนุษ
ការនិយាយស្ដីការវាយតម្លៃផ្សេងៗឲ្យវាស្របទៅតាមបរិបទនិងសុខភាពជាតិស្ដីរបស់កម្ពុជាហើយបើនិយាយយកទៅតាមការជាក់ស្ដែងយកទៅតាមបរិបទបរិយាកាសនយោបាយនៅកម្ពុជាមានដំណើរការល្អជាងវិវាទអាក្រក់អញ្ចឹងមិនកើតលោកអមសំអាតខ្ញុំចង់ថាអ្វីគឺការជ្រៀតជ្រែកទៅក្នុងនៃប្រទេសមួយមួយនៅក្នុងអភិភពលោកអ្វីគឺជាការផ្ដល់យោបល់និងផ្ដល់អនុសាសន៍និងបង្ហាញនូវចំណុចខ្វះខាតដើម្បីឲ្យប្រទេសមួយមួយនឹងលោកអាចយកទៅពិចារណាហើយនឹងធ្វើការកែប្រែបានជាពិសេសគឺប្រទេសដែលប្រកាន់លទ្ធិជាធិបតេយ្យគឺថាគោរពសិទ្ធិនោះនេះវាទទួលទីសំខាន់ណាស់លោកកតាអូនការពីរដ្ឋាភិបាលនិងបច្ចៈថារដ្ឋអំណាចមិនមែនចេះតែទាត់ចោលរាល់គ្រប់របាយ ការស្ដីពីស្ថានភាពស្ទីមនោះនោះទេលោកឆ្នាំ2006
ដែលមានការពិសេសទីនោះអង្គការសហជីវិតបានវិលដំណើរជារួមថាស្ថានភាពការសម្លុះកម្ពុជាមានភាពល្អប៉ុន្តែនៅមានការខ្វះខាតមួយចំនួនតូចដែលរដ្ឋាភិបាលបាននឹងកំពុងធ្វើនៅមានភាពចន្លោះ ដូច្នេះហើយនេះជារឿងមួយដែលយើងឆ្លុះបញ្ចាំងពីភាពគ្នារវាងរបាយការណ៍រដ្ឋមួយ ដែលជារបស់ទេមរិចនិងរបាយការណ៍អង្គការសហជីវិតហេតុអីក៏របាយការណ៍របស់ពេញមួយវាប្រឆាំងទៅនឹងរបាយការណ៍របស់អង្គការសហជីវិតដែលជាតំណាងក្រុមប្រឹក្សាសិទ្ធិអង្គការសហជីវិតដែលជាស្ថាប័នកំពូលរបស់សកលលោកឯនោះទោះបីជាយ៉ាងណាក៏ដោយចុះមន្ត្រីសង្គមស៊ីវិលនិងអ្នកវិភាគមួយចំនួននៅតែអោយយោបល់ថាអញ្ញាធិការគួរតែយករបាយការណ៍ទាំងនោះទៅសិក្សាពិចារណារោគចំណុចខ្សោយខ្លះដើម្បីយកទៅស្ថាបនាការលម្អ ប្រសើរជាជាងការការពារខ្លួននិងចាំតែទាត់ចោលតែរហូតកម្មវិធីនេះសហការអបឋមដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជា សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនស្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយូនារីខ្មែរ ម៉ាស៊ីនទឹកដើមម៉ារីណៃ ជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកទស្សនាព្រឹត្តិការណ៍កម្ពុជាព័ត៌មានខ្លាំងៗកំពុងវាលុកសង្គមខ្មែរនៅពេលដែលបណ្ដាញសង្គមត្រូវបានប្រើប្រាស់កាន់តែទូលំទូលាយព័ត៌មានខ្លាំងៗកាន់តែអាចសាយភាយលឿនរហ័សបណ្ដាលឲ្យភ័ន្តច្រឡំនិងជ្រួលច្របល់នៅក្នុងបរិបទដូច្នេះការសរសេរព័ត៌មានរបស់ពលរដ្ឋនៅក្នុងជីវិតប្រចាំថ្ងៃពិសេសនៅលើបណ្ដាញសង្
ឬដំណឹងចូលចាមរាមអ្វីណាទេគ្រាន់តែព័ត៌មានពិតប្រាកដក៏មានច្រើនស្វែងយល់មិនអស់រួចទៅហើយឥឡូវនេះបន្ថែមពីលើព័ត៌មានដែលមានស្រាប់គេសង្កេតឃើញមានព័ត៌មានខ្លាំងខ្លាយលេចឮថែមទៀតតើព័ត៌មានបែបណាដែលគេអាចចាត់ទុកថាជាព័ត៌មានខ្លាំងខ្លាយព័ត៌មានខ្លាំងខ្លាយគឺជាពាក្យចចាមអារ៉ាមួយប្រភេទឬព័ត៌មានប្រឌិតដែលត្រូវបានបង្កើតឡើងដោយជនណាម្នាក់ឬក្រុមណាមួយក្នុងគោលដៅបង្កាត់បង្ខូចបង្កើតជាការភ័ន្តច្រឡំនិងភាពជ្រួលច្របល់ព័ត៌មានខ្លាំងខ្លាយពេលខ្លះក៏ត្រូវបានប្រឌិតឡើងផងដែរដើម្បីទទួលបានផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចឬក៏កេងចំណេញផ្នែកនយោបាយតែពីមុនព័ត៌មានខ្លាំងខ្លាយពិបាកនឹងធ្វើឲ្យសង្គមជ្រួលច្របល់ព្រោះថាលទ្ធភាពនៃការផ្សព្វផ្សាយនៅមានកម្រិតប៉ុន្តែលើនេះនៅពេលបច្ចេកវិទ្យាកាន់តែរីកចម្រើនឡើងលទ្ធភាពនៃការផ្សព្វផ្សាយព័ត៌មានខ្លាំងខ្លាយមានកាន់តែទូលំទូលាយពិសេសនៅតាមបណ្ដាញសង្គមតាមរយៈមធ្យោបាយនេះព័ត៌មានដែលពេលខ្លះត្រូវបានប្រឌិតឡើងអាចទៅដល់ដៃមនុស្សរាប់ម៉ឺនរាប់សែនឬរហូតដល់រាប់លានអ្នកក្នុងពេលតែមួយផងក៏មានសប្ដាហ៍នេះគេសង្កេតឃើញថាព័ត៌មានបៃតងនិងដំណឹងចចាមអារ៉ាមកាន់តែច្រើនឡើងត្រូវបានបង្ហោះលើបណ្ដាញទំនាក់ទំនងសង្គមដែលព័ត៌មានទាំងនេះមួយចំនួនធំមិនអាចស្វែងរកការបញ្ជាក់ពីការពិតបានទេឬខ្លះទៀតត្រូវបានបុគ្គលពាក់ព័ន្ធច្រានចោលតែម្ដងថាជាព័ត៌មានខ្លាំងខ្លាយប៉ុន្តែបើទោះបីជាមានឬក៏គ្មានការបដិសេធក៏ដោយចង់ឬមិនចង់ព័ត៌មានខ្លាំងខ្លាយទាំងអស់នេះបានបង្កឲ្យមានការភ័ន្តច្រឡំនិងជ្រួលច្របល់ក្នុងកម្រិតណាមួយជាក់ជាពុំខានជាការពិតហើយថាការផ្សាយព័ត៌មានគឺជារឿងសំខាន់សម្រាប់ជីវិតប្រចាំថ្ងៃប៉ុន្តែនៅក្នុងបរិបទដែលព័ត៌មានខ្លាំងខ្លាយចាប់ផ្ដើមរីត្បាតបណ្ដាញសង្គមប្រជាប្រដ្ឋខ្មែរគួរតែផ្សាយព័ត៌មានយ៉ាងប្រយ័ត្នប្រយែងជាទីបំផុតធ្វើយ៉ាងណាជៀសឲ្យផុតពីការលងជឿលើព័ត៌មានមិនពិតធ្វើឲ្យមានការយល់ច្រឡំក្នុងនោះអ្នកប្រាប្រាប់បណ្ដាញសង្គមត្រូវពិនិត្យមើលប្រភពព័ត៌មានឲ្យបានច្បាស់លាស់មុននឹងដាក់ចិត្តជឿឬបើព័ត៌មាននោះមិនមានការបញ្ជាក់ប្រភពទេការផ្ទៀងផ្ទាត់លើគេហទំព័រព័ត៌មានកាសែតឬក៏ស្ថាប័នព័ត៌មានផ្សេងៗគួរតែត្រូវធ្វើឲ្យបានច្រើនតាមដែលអាចធ្វើទៅបានក្នុងករណីដែលសង្កេតឃើញថាចំណងជើងព័ត៌មានមានលក្ខណៈទាក់ទាញខ្លាំងពេកចំណាយពេកឬក៏ពិបាកជឿខ្លាំងពេកអ្នកអានរឹតតែត្រូវពិនិត្យមើលឲ្យបានច្បាស់លាស់ជាមុនសិនមុននឹងដាក់ចិត្តជឿលិខិតឬក៏ព័ត៌មានខ្លះជារឿងចាស់កើតឡើងតាំងពីមួយឆ្នាំឬពីរឆ្នាំមុននៅសុខសុខស្រាប់តែត្រូវបានផ្សព្វផ្សាយឡើងវិញជាថ្មីអ្នកប្រាប្រាប់បណ្ដាញសង្គមដែលមិនបានសង្កេតច្បាស់លាស់
បានចែករំលែកព័ត៌មានទាំងនោះឡើងវិញបណ្ដាលឲ្យកើតការភ័ន្តច្រឡំតតគ្នាមួយរំពេចព័ត៌មានចាស់មិនមែនមានន័យថាមិនអាចចែករំលែកជាថ្មីបានទេប៉ុន្តែអ្នកដែលចែករំលែកនោះត្រូវដឹងថាវាគឺជារឿងចាស់មិនមែនចែករំលែកព័ត៌មានចាស់ដោយយល់ថាវាជារឿងថ្មីនោះឡើយដោយឡែកសម្រាប់អ្នកដែលចូលចិត្តចែករំលែកបន្តព័ត៌មានអមដោយការបញ្ចេញមតិនេះគឺជាសិទ្ធិរបស់បុគ្គលម្នាក់ៗដែលត្រូវបានការពារដោយរដ្ឋធម្មនុញ្ញប៉ុន្តែមិនពេលប្រតិកម្មលើព័ត៌មានអ្នកប្រើប្រាស់បណ្ដាញសង្គមត្រូវច្បាស់ខ្លួនឯងជាមុនសិនថាព័ត៌មាននោះគឺជារឿងពិតព្រោះក្នុងករណីដែលវាជាព័ត៌មានមិនពិតអ្នកដែលចែករំលែកព័ត៌មានខ្លួនឯងអាចរងការប្តឹងផ្តល់តាមផ្លូវតុលាការផងក៏ថាបានក្រៅពីការការពារខ្លួនឯងមិនឲ្យរងគ្រោះព្រោះព័ត៌មានខ្លាំងខ្លាយអ្នកប្រើបណ្ដាញសង្គមក៏អាចរួមចំណែកក្នុងការទប់ស្កាត់កុំឲ្យវារីករាលដាលវែងឆ្ងាយពេកបានដែរដោយការសរសេរសារបញ្ជាក់លើគណនីផ្ទាល់ខ្លួនឬដាស់តឿនអ្នកដែលចែករំលែកព័ត៌មានខ្លាំងខ្លាយជាដើមនៅក្នុងបណ្ដាញសង្គម Facebook អ្នកប្រើប្រាស់ក៏អាចរាយការណ៍អំពីព័ត៌មានខ្លាំងខ្លាយដែរដែលប្រព័ន្ធនេះក្រុមហ៊ុន Facebook បានដាក់ឲ្យដំណើរការតាំងពីចុងឆ្នាំ2016មកម្ល៉េះសរុបមកវិញនៅក្នុងបរិបទដែលព័ត៌មានខ្លាំងខ្លាយកំពុងតែវាយលុកបណ្ដាញសង្គមអ្នកប្រើប្រាស់ត្រូវតែប្រយ័ត្នប្រយែងឲ្យមែនទែនមុនពេលដាក់ចិត្តជឿឬក៏ចែករំលែកបន្តពលគឺនៅពេលឃើញព័ត៌មានដែលគួរឲ្យសង្ស័យពលរដ្ឋមិនត្រូវឆាប់ប្រតិកម្មជឿជាក់ឬក៏ចែករំលែកភ្លាមភ្លាមទេដោយត្រូវពិនិត្យពីចៃស្វែងរកប្រភពឲ្យបានច្បាស់លាស់ជាមុនសិនការចែករំលែកព័ត៌មានខ្លាំងខ្លាយគ្មានផលចំណេញទេព័ត៌មានខ្លាំងខ្លាយភាគច្រើនលើសលប់ត្រូវបានប្រឌិតឡើងដើម្បីជាផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចឬក៏ដើម្បីទាញចំណេញផ្នែកនយោបាយតែប៉ុណ្ណោះវិទ្យុបារាំង RFI ប្រភពព័ត៌មានមិនអាចខ្វះបានទស្សនៈព្រឹត្តិការណ៍ពិភពលោករយៈពេលប្រហែលឆ្នាំចុងក្រោយនេះកងទ័ពអាមេរិកបានបង្កវាយប្រហារតាមផ្លូវអាកាសលើទីតាំងក្រុមអាល់កៃដានៅភាគខាងត្បូងប្រទេសយេម៉ែនក្រុមតារយៈពេល2ខែប៉ុណ្ណោះយន្តហោះចម្បាំងរបស់កងអាកាសអាមេរិកបានដឹកនាំការវាយប្រហារចំនួន20ដងគោលដៅគឺកំទេចទីតាំងរបស់ក្រុមភេរវៈនិយមអាល់កៃដាប្រចាំជ្រោយឧបទ្វីបអារ៉ាប់នេះគឺជាប្រតិបត្តិការយោធាក្រុមរដ្ឋាភិបាលរបស់លោកប្រធានាធិបតី Donald Trump តើតនេះសូមអញ្ជើញស្ដាប់ការអត្ថាធិប្បាយរបស់ Bulin Davidគំរូរយៈពេល2ថ្ងៃប៉ុណ្ណោះពលគឺការពីថ្ងៃប្រហោះនិងថ្ងៃសុខសប្តាហ៍កន្លងទៅនេះអសារអាមេរិកបានបង្កការវាយប្រហារតាមផ្លូវអាកាសចំនួន20ដងលើទីតាំងសំខាន់សំខាន់របស់ក្រុមអាល់កៃដាប្រចាំជ្រោយឧបទ្វីបអារ៉ាប់ក្នុងប្រទេសយេម៉ែននេះជាសញ្ញាបង្ហាញឲ្យឃើញពីការបង្កើនការវាយប្រហារកាន់តែខ្លាំងក្នុងនៃកំទេចបណ្ដាញភីរ៉ាណយុមនេះអរលីសាប់សូនចេញពីប្រទេសយេម៉ែនទីបញ្ជាការយោធាអាមេរិកប្រចាំតំបន់បានអះអាងទទួលស្គាល់ព័ត៌មាននេះហើយបានបញ្ជាក់ទៀតថាយន្តហោះចម្បាំងនិងយន្តហោះដ្រូនគ្មានមនុស្សបានចូលរួមធ្វើបាតុការយោធានេះដោយបានទម្លាក់គ្រាប់បែកនិងបាញ់គ្រាប់មីស៊ីលលើតំបន់ដាច់ស្រយាលក្នុងប្រទេសយេម៉ែនពួកភេរវៈនិយមអាល់កៃដាក្នុងប្រទេសយេម៉ែនត្រូវតែសម្ងំលាក់ខ្លួននៅក្នុងតំបន់ត្រីកោណប្រសពគ្នារវាងខេត្តចំនួន3គឺខេត្តឆាប់វ៉ាខេត្តអាប៊ីយ៉ាននិងខេត្តអាល់បៃដាជាលទ្ធផលនៃបាតុការនេះប្រមុខអាល់កៃដាប្រចាំខេត្តអាប៊ីយ៉ានគឺសាអាតអាតេហ្វបានស្លាប់តាមពីថ្ងៃសុក្រប្រពន្ធមានពីក្រុមគោសម្ព័ន្ធរដ្ឋាភិបាលកែទាំងនោះបានដឹងថាការវាយប្រហារតាមរយៈផ្លូវអាកាសរបស់កងយោធាអាមេរិកនេះបានបង្កឲ្យជនស៊ីវិលរងរបួសផងដែរគិតមកដល់ពេលនេះគេនៅមិនទាន់ដឹងអំពីចំនួនជនស៊ីវិលរងរបួសឬសត្វនៅឡើយទេទន្ទឹមនឹងនេះផងដែរក្រសួងការពារជាតិបានប្រកាសថាគោលដៅនៃប្រតិការយោធានេះគឺសម្រាប់កំទេចក្រុមសកម្មជនអាល់កៃដាកំទេចសម្ភារៈយោធារបស់ពួកភេរវករនិងកំទេចហេដ្ឋារចនាសម្ព័ន្ធហើយគោលដៅនៃការវាយប្រហារនេះដែលសូយ៉ាណាអកំឡុងរបស់ក្រុមអាល់កៃដាប្រចាំនៅប្រទេសយេម៉ែនចុះខ្សោយនឹងជាពិសេសបំផុតនោះគឺទប់ស្កាត់មិនឲ្យក្រុមនេះអាចដឹកនាំការពីប្រហារភេរវកម្មទៅតាមបណ្ដាប្រទេសលើពិភពលោកជាពិសេសនៅតាមបណ្ដាប្រទេសលោកខាងលិចព្រោះតាមមន្ត្រីក្រសួងការបរទេសអាមេរិកម្នាក់សូមមិនចេញឈ្មោះបានប្រាប់សារព័ត៌មាន Washington Post ថាបដិបត្តិការវាយប្រហារនេះត្រូវបានរៀបចំឡើងចាប់តាំងពីខែមករាមកម្ល៉េះហើយបដិបត្តិការនេះគឺផ្អែកលើការសិក្សាព័ត៌មានប្រព័ន្ធពីប្រភពយោធារបស់រដ្ឋាភិបាលប្រទេសយេម៉ែនក្រោមការសម្របសម្រួលពីលោកអាប់រ៉ាប៊ូមែនស៊ូហាឌីប្រធានរបស់ប្រទេសយេម៉ែនមកតាមទីភ្នាក់ងារសារព័ត៌មាន AP ដែលបានដកស្រង់សម្ដីមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលយេម៉ែនម្នាក់បានដឹងថាប្រតិបត្តិការយោធារបស់កងទ័ពអាមេរិកនឹងត្រូវធ្វើឡើងបន្តទៀតដោយគ្មានកំណត់ពេលវេលានិងគោលដៅឡើយក្រសួងការបរទេសអាមេរិកក៏បានផ្ដល់ការបញ្ជូនលម្អិតខ្លះៗជាមួយប្រតិបត្តិការនេះផងដែរតបតឹងអរយុទ្ធជនខែមកហើយដែលយោធាអាមេរិកកំពុងស្វែងរកមធ្យោបាយដើម្បីរំលងច្បាប់ឬបន្តឹងប្រតិបត្តិការយោធាអាមេរិកនៅបរទេសសូមបញ្ជាក់ថាក
ក្រៅពីសម័យលោកប្រធានាធិបតីបារ៉ាក់អូបាម៉ារដ្ឋាភិបាលអាមេរិកបានតាមដានយ៉ាងល្អន់ចំពោះប្រតិបត្តិការយោធានៅប្រទេសយេម៉ែនរបស់ក្រសួងការពារជាតិអាមេរិកនិងទីភ្នាក់ងារស៊ើបការណ៍សង្កត់សេអាហើយនៅខែកក្កដាឆ្នាំ2006លោកអតីតប្រធានាធិបតីបារ៉ាក់អូបាម៉ាបានចេញក្រឹត្យដើម្បីរឹតបន្តឹងប្រតិបត្តិការយោធាឬហៅហៅថាបណ្ដោយពង្រីកទីហ៊ានថ្មើរជើងអាមេរិកនៅប្រទេសយេម៉ែនឡើយប៉ុន្តែប្រហែលខែក្រោយពីប
បណ្ដឹងនាំប្របត្តិការផ្ទាល់ដីជាលទ្ធផលរដ្ឋបាលសម្លាប់ពួកអាល់កៃដាប្របត្តិការដ៏រសើបនេះបានបណ្ដាលឲ្យទាហានអាមេរិកម្នាក់បានស្លាប់បាត់បង់ជីវិតនិងប្រជាជនស៊ីវិលយេម៉ែនចូលត្រង់20នាក់រងរបួសក្នុងនោះមានស្ត្រីនិងកុមារក្រោយប្របត្តិការនេះលោកដូណាល់ត្រាំបានទទួលរងការរិះគន់យ៉ាងខ្លាំងជាពិសេសពីសំណាក់ក្រុមគ្រួសាររបស់ទាហានដែលបានបាត់បង់ជីវិតនិងពីមន្ត្រីជាន់ខ្ពស់មួយចំនួនក្នុងជួរគណៈបក្សសាធារណរដ្ឋដូចគ្នាប្រទេសយេម៉ែនកំពុងតែហៃហ៊ូដោយសារសង្គ្រាមស៊ីវិលរវាងកងកម្លាំងរដ្ឋាភិបាលរបស់លោកព្រះប្រដីអាប់រ៉ាប៊ូមែនស៊ូហាឌីនិងពួកអ៊ូទៀនហ៊ូតស៊ីដែលសហការជាមួយកងកម្លាំងរបស់ទឹកដីព្រះប្រដីអាលីអាប់ដាឡាសាលេសកាលពីខែមីនាឆ្នាំ2015ចំនួនប្រាប់អាវុធក្នុងប្រទេសនេះបានផុងខ្លួនកាន់តែធ្ងន់ធ្ងរនៅពេលដែលប្រទេសអារ៉ាប៊ីសាអូឌីតបានដាក់នាំប្រតិបត្តិការយោធាកំទេចពួកអ៊ូទៀនហ៊ូតទីក្រុមអ៊ូទៀននេះបានលុកលុយចូលកាន់កាប់ប្រទេសនីសាណាប្រទេសយេម៉ែនហើយក្រុមអ៊ូទៀននេះត្រូវបានគេដឹងថាគ្រប់គ្រងដោយប្រទេសអ៊ីរ៉ង់ដែលជាសត្រូវស៊ូពុយរបស់ប្រទេសអារ៉ាប៊ីសាអូឌីតក្រៅពីប្រទេសយេម៉ែនរងគ្រោះរ៉ាំរ៉ៃដោយសារសង្គ្រាមបែបនេះបណ្ដាញភេរវកម្មយំអាល់កៃដានិងអង្គការរដ្ឋអ៊ីស្លាមបានលួចជ្រៀតខ្លួនចាក់ឫសចូលក្នុងប្រទេសនេះសព្វថ្ងៃបណ្ដាញភេរវកម្មទាំងពីរនេះបានធ្វើសង្គ្រាមបណ្ដាលទឹកដីនៅលើទីតាំងសំខាន់ៗមួយចំនួននៅភាគខាងត្បូងប្រទេសយេម៉ែនបើយោងតាមរបាយការណ៍របស់អង្គការសហប្រជាជាតិបានដឹងថាទឹករហូតមកដល់ពេលនេះសង្គ្រាមស៊ីវិលក្នុងប្រទេសយេម៉ែនបានបង្កឲ្យមានមនុស្សស្លាប់ចំនួន 7,500 នាក់និងរងរបួសចំនួន 400,000 នាក់ភាគច្រើននៃជនរងគ្រោះសុទ្ធសឹងតែជាជនស៊ីវិលស្លូតត្រង់ពិសេសស្ត្រីនិងកុមារស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកទស្សនៈសារព័ត៌មាននៅក្នុងនីតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះគឺជាការរៀបចំជួបដីសឹងភារៈសូមជើញស្ដាប់នៅថ្ងៃច័ន្ទទី6ខែមីនានេះគឺសារជ័យផ្សាយជាភាសាខ្មែរទាំងអស់បានផ្ដោតជាសំខាន់លើការបែកធ្លាយសម្លេងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសន្ទនាជាមួយលោកកឹមសុខាបច្ចុប្បន្នជាប្រធានគណៈបក្សសង្គ្រោះជាតិកាសែតភ្នំពេញប៉ុស្តិ៍នៅព្រឹកនេះបានដាក់រូបភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកកឹមសុខានៅទន្ទឹមគ្នាលើទំព័រមុខរបស់ខ្លួនកាសែតភ្នំពេញប៉ុស្តិ៍បានដាក់ចំណងជើងឲ្យរឿងរបស់ខ្លួនថាលោកសំនឹងស៊ីប្រតិកម្មខ្សែអាប់សម្លេងរវាងលោកហ៊ុនសែននិងលោកកឹមសុខាកាសែតនេះបានសរសេរសាច់រឿងរបស់ខ្លួនថាលោកសំនឹងស៊ីអតីតមេដឹកនាំគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃម្សិលមិញបានសម្ដែងប្រតិកម្មទៅលើខ្សែអាប់សម្លេងប្រមាណជាង20នាទីរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិថាជាគោលបំណងប៉ុនប៉ងបំបែកបំផាក់ផ្ទៃក្នុងគណៈបក្សប្រឆាំងកាសែតនេះបានដកស្រង់សម្លេងរបស់លោកសំនឹងស៊ីពីទំព័រ Facebook របស់លោកថាគ្រប់កលៈទេសៈទោះបីជាមានតម្លាយជាប្រធានឬគ្មានតម្លាយអ្វីក្នុងបកក៏ដោយលោកកឹមសុខានិងរូបលោកសំនឹងស៊ីនៅតែជាមនុស្សតែមួយគឺជាដៃគូស្លាប់ព្រោះដើម្បីសង្គ្រោះជាតិភ្នំពេញប៉ុស្តិ៍សរសេរដកស្រង់ការលើកឡើងរបស់លោកសំនឹងស៊ីទៀតថាដោយសារតែមកខាងទៀតនោះរកវិធីអ្វីមិនបានដើម្បីឲ្យគណៈបកសង្គ្រោះជាតិចុះខ្សោយពួកគេមានតែប្រាល្បិចកាន់តែថោកទៀតទៅថោកទៀតទៅចំណែកកាសែតខ្មែរថាមបានផ្ដល់តម្លៃលើរឿងនេះដែរបានសរសេរចំណងជើងរបស់ខ្លួនថានាយករដ្ឋមន្ត្រីហ៊ុនសែនទទួលស្គាល់កិច្ចសន្ទនាបែកធ្លាយជាមួយលោកកឹមសុខាកាសែតនេះបានសរសេរថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទទួលស្គាល់នូវកិច្ចសន្ទនាតាមទូរស័ព្ទជាមួយលោកកឹមសុខាដែលត្រូវបានគេហាក់ទំព័រ Facebook មួយលួចថតនិងបង្ហោះផ្សាយជាសាធារណៈចោទថាលោកបានផ្ដល់ផែនការដល់លោកកឹមសុខាកំចាត់លោកសំនឹងស៊ីចេញពីបកហើយឡើងជំនួសតម្លៃប្រធានបកជាមួយនឹងការស្នើអន្តរាគមលើកលែងការចោទប្រកាន់ពីតុលាការនិងការទទួលបានសិទ្ធិចុះឈ្មោះបោះឆ្នោតចំណែកកាសែត Cambodia Daily Wing នៅព្រឹកនេះក៏បានលើកយករឿងនេះមកចុះផ្សាយនៅលើទំព័រមុខរបស់ខ្លួនដែរជុំវិញរឿងនេះកាសែតបានសរុបកិច្ចសន្ទនារវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកកឹមសុខាហើយបានបកស្រង់ប្រតិកម្មពីលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិថាគណៈបក្សរបស់លោកមិនបារម្ភចំពោះខ្សែអាត់សម្លេងទាំងនេះទេកាសែត Cambodia Daily ក៏បានដកស្រង់ការយល់ឃើញពីអ្នកវិភាគនយោបាយថាការមិនជឿទុកចិត្តគ្នាយូរមកហើយរវាងក្រុមមូលដ្ឋានដែលគ្រប់គ្រងលោកកឹមសុខានិងអ្នកគ្រប់គ្រងលោកសំរងស៊ី
ក្រៅតែពីរឿងរ៉ាវនយោបាយនេះកសាតនៅស្រុកខ្មែរបានលើកយករឿងអង្គការចាត់សប្រាំបីថ្កោលទោសការបន្តឃុំខ្លួនមន្ត្រីសិទ្ធិមនុស្សកសាតភ្នំពេញពោបានសរសេរថាការពីថ្ងៃម្សិលមិញក្រុមអង្ការសង្គមស៊ីវិលចំនួន78ស្ថាប័នបានចេញសេចក្តីថ្លែងការណ៍រួមមួយដែលបានថ្កោលទោសចំពោះការបដិសេធមិនដោះលែងមន្ត្រីសិទ្ធិមនុស្សចំនួន5រូបឲ្យនៅក្រៅឃុំនាពេលថ្មីៗនេះនិងការផ្តន្ទាទោសដល់ធ្ងន់ធ្ងរលើសកម្មជនដែលឃ្លី
ដែលបានបង្ហាញថាជាយុទ្ធសាស្ត្ររៀបចំទុកជាមុនចំណែកកាសែត Cambodia Daily វិញក៏បានចាប់អារម្មណ៍លើរឿងនេះដែរដោយកាសែតនេះបានសរសេរដកស្រង់ការលើកឡើងរបស់លោកស្រីចောက်សុភីបនាយកប្រតិបត្តិមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាថា ការដែលលើបន្តឃុំខ្លួនអ្នកដែលជាប់ឃុំទាំង5ដែលគេទាមទារឲ្យដោះលែងវាបង្ហាញថាប្រតិកម្មកម្ពុជាបន្តរំលោភបំពានកាតព្វកិច្ចផ្លូវច្បាប់ក្រមច្បាប់សិទ្ធិមនុស្សអន្តរជាតិក្រៅតែពីរឿងរ៉ាវសំខាន់ៗទាំងនេះគឺសារនៅក្នុងស្រុកក៏បានចុះផ្សាយពីបច្ចុប្បន្នភាពនៃការសុំចុះបញ្ជីបេក្ខភាពក្រុមប្រឹក្សាឃុំសង្កាត់សម្រាប់ការបោះឆ្នោតឃុំសង្កាត់នៅខែមិថុនាខាងមុខនេះដែរ កាសែតភ្នំពេញប៉ុស្តិ៍បានសរសេររឿងនេះថាកិត្តិកម្មរយៈពេលបីថ្ងៃដែលជាថ្ងៃបិទបញ្ជីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានទទួលការចុះបញ្ជីគណៈបដិយោបាយចំនួន12គណៈគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានដាក់បេក្ខជនច្រើនជាងគេនៅក្នុងក្រុមប្រឹក្សាឃុំសង្កាត់ទូទាំងប្រទេសសម្រាប់ចូលរួមប្រគល់ប្រជែងជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាខាងមុខ ភ្នំពេញប៉ុស្តិ៍សរសេរទៀតថាគណៈបកទាំង12ដែលបានដាក់ពាក្យរួមមានគណៈបកប្រជាជនកម្ពុជាសម្ចុះបញ្ជីនៅក្នុងឃុំសង្កាត់ចំនួន 1646គណៈបកសង្គ្រោះជាតិចំនួន 1646 ឃុំគណៈបកហ្វុនស៊ិនប៉ិច 287 ឃុំគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ 517 ឃុំគណៈបកសម្មុខឃុំសង្គមប្រជាធិបតេយ្យ 101 ឃុំគណៈបកប្រជាធិបតេយ្យ មូលដ្ឋាន 27 ឃុំគណៈបកខ្មែររួម 261 ឃុំគណៈបកសញ្ជាតិកម្ពុជា 11 ឃុំគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យ 5 ឃុំគណៈបកយុវជន 9 ឃុំគណៈបកអាមាត្យខ្មែរ 3 ឃុំនិងគណៈបកជនជាតិដើមប្រជាធិបតេយ្យកម្ពុជា សូមចុះបញ្ជីនៅក្នុងឃុំសង្កាត់ចំនួន 3 យើងបញ្ចប់នាទីទស្សនៈសារព័ត៌មាននៅថ្ងៃនេះដោយដកស្រង់រឿងចេញពីកាសែតខ្មែរថានក្រៅតែពីរឿងនយោបាយកាសែតខ្មែរថានបានដកស្រង់រឿងព្រះដាជគុណបុត្របន្ទិញប្តឹងក្រុមហ៊ុនទេសចរពីបាត់ឆោបោកខ្មែរថានបានសរសេរថាស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុតិធធម៌សង្គមព្រះដាជគុណបុត្របន្ទិញបានដាក់ពាក្យប្តឹងក្រុមហ៊ុនស្រីរតន៍អន្តរជាតិទេសចរនឹងធួសដែលម្ចាស់ក្រុមហ៊ុននេះកំពុងជាប់ពន្ធនាគារទៅកាន់ស
មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់